យ៉ាប់អត់មានរត់ខាសាអាចបាក់ចាប់រត់តារ៉ូរ៉ាអូរ៉ូរ៉ាហ្នឹងហើយអរ៉ូរ៉ាអីល្អគាត់ទាមទារដោយបានញ៉ែម៉េជីកណាដែរ AOE ធំមាន damage សាច់ធំដុំដុំមួយកំបោធ្វើរ៉ាស្លាព្រោះសាមបើសិនគាត់ដល់នោះវាអត់មានកែបែនហើយបាទឥឡូវយកបារ៉ាត់មកសិនអេយ៉ូយបាទ control attitude តាតាសម្រាប់ CFU game មីបាទតែអាចចេះមួយអាចចេះមួយអាចចេះមួយគឺត្រេសឡានឹងរោមមីតឡែន yes អាចអញ្ចឹងមួយដែរបាទអាចអញ្ចឹងមួយដែរដោយសារតែអត់ខ្វល់ទេពីរឿង Magic Damage ដោយសារណាតាជាប្រភេទ Hero Magic Damage ហើយអញ្ចឹងអាចធ្វើ Wrestler នេះ Mid Lane Roaming ជាមួយនឹង Matsuda បារ៉ាត់នេះអាចទៅជា Experience Lane ហើយអាចចេញលីងមកជាមួយនឹង Jungler អូយចំ Sniper ដូចមកពី Deja Vu មានអារម្មណ៍ថាមើលតារាសយូរដូចមើលចង់ឆ្លុះដូច Ice Frog បាទចាំមើលអាចនឹងចេញបែបណាព្រោះតសាហ្នឹងសិតតែគិតឃើញព្រោះតសាគេធ្វើច្រើនដងដែររូបភាពហ្នឹងណាបើអាចហាត់ធ្វើ pick back ហ្នឹងមិនថាត្រូវតែចេញឯងគេចាំមើលគេចាំមើលគ្នាគេចាំមើលតែប្រភេទអូយោយោយោអត់ហ៊ានទេអត់ហ៊ានប្រឡែងទេអត់ហ៊ានលេង press stun យាហ៊ានលេងលេងហ្នឹង pick Franco ចឹងបាទព្រោះថាមិញមិញក៏ប្រឆោតដែរគាត់ចាំមើលលើ CSU ណាបើសិនជាអត់យក Franco press stun ដល់ចាប់លេងទេអាចនឹងចេញលីងមកទៀតបាទសំខាន់ pick មួយទៀតគឺយកអីបន្ទាប់ពីគាត់ pick Franco ហើយព្រោះតែសារដែលមាន roam ព្រោះសារ Roger ហ្នឹងអាចចាំងកលឬក៏ Golden យើងមិនដឹងច្បាស់ទេណាគាត់និយាយទៅសោះ cloth សម្រាប់គាត់លេងនេះគ្នា cloth បាក់ស៊ីឬមកយកបាក់ស៊ីមកអត់បាក់ស៊ីយកមកដោយឲ្យ Nathan វាយតែតើអាចចូលដែរការី I've been waiting for too long តែដល់ញ៉ាំមកតម្រង pick off ទៀតណាសម្រាប់ season បាទផាច់No Korea ទេពួកគាត់យកនេះចាប់បានឆ្នៃហ៎ចាប់បានតាមមើលតាមគេអានេះគេចាំខាងធីមសេយុគេចាំមើលសិនតើអាចនឹងចាញ់អត់តោះគាត់ Pick Franco ពងណាហេតុផលអីសិតលេងធម្មតាទៀតបាទលេងធម្មតា control objective វិញបាទព្រោះខាង C zone ធ្វើដាក់មួយឈុតនោះរៀងនេះដែរណារៀងដែរបាទបាទចាឥឡូវអ្នកនរគ្នាស្វាគមន៍ជាមួយនឹង Cap Court Volley Sport ISF លើកទី16ដំណើរឆ្ពោះទៅរាជធានីរីយ៉ាតប្រទេសសាអ៊ូឌីអារ៉ាប៊ីវិញ្ញាសាមូបាលីចិនបាំងបាំងផ្នែកបរោះហ្គេមទី2ជាចំនួន CSU ប៉ះជាមួយនឹង CU Gaming ជាការប្រកួត Best of 5បាទអញ្ចឹងឥឡូវឃើញថា Tuzu មានការរំខានពី OP ផងដែរហើយនេះក៏សប្បាយញោមដែររឿងមកធីលដាមួយអូត្រីបាត់ហើយអូត្រីអត់ត្រីខ្លាចបាត់ Blueber Popper សំខាន់មកធីលដាអត់បើក skill ផងគឺគាត់ណាឆោក្បែរហ្នឹងហេចង្ការគាត់ secure secure បាទតែពេលគេមក red bar ហ្នឹងមិនអាយ៉ា61តែហុក line នេះដូចចង់ឲ្យគេវាយអញ្ចឹងតែមានការអត់ reset ទេជាមួយ bar ចេញវាយតែម្ដងជាមួយការ flicker ស៊ីចកេះមួយផងដែរពី box C យកជាមួយសាច់ចិត្តល្អរីកទីបានលើអ្នកគេដែរបានលើទូស៊ូបាត់ហើយទូអត់ retry វាយយកមកបាទវាយហ្នឹងឯងព្រោះអត់ retry ខ្លួនបាទសតាមមាន retribution មួយអំបញ្មិញមក flicker របស់ box C លឿនណាមកញាក់ចង្កេះធ្វើឲ្យបាក់ចង្កេះខ្ទេចតែម្ដងលើកនេះបាទបាទបាទអូពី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 ចុចជួយ5មេដថយទូស៊ូចុចរីត្រីវាយជាមួយអូពីបដូរជីវិតយកតែម្ដងកន្លែងនេះតែអូពីនៅអាចដកថយបានជាមួយសិងក៏នៅតែមិនអាចបាត់ទេងាកមើលជាមួយអុកស៊ីអត់មានជាមួយហ្វ្លិកទេអូស៊ីចង្កេះមួយផងដែរតែបុកស៊ីបុកស៊ីបុកស៊ីមកដៃដូចគ្នាបាទមិនថាអូពីមិនថាបុកស៊ីទេសិតតែអ្នកដៃមកតែធីវតែធីវតែធីវទូស៊ូបែ4ហើយអូហូយបាទជាមួយនឹងច្បាស់ក្នុងការតាមឡាញឌីមេចដូចគ្នាសម្រាប់ធីមទាំងពីរផងដែរបាទសិតតែល្អរៀងខ្លួនសម្រាប់មិនថា jungler មិនថា roaming មិនថា mid lane ឯងសិតតែល្អរៀងខ្លួនបាទសម្រាប់ពួកគាត់បាទចាឥឡូវឃើញថាធម្មតាឆាប់តើពេលមានការបទួសរាយប៉ះពាល់គ្នាបន្តិចបន្តួចតែប៉ុន្តែមិនតមមានអ្នកបាត់បង់ដូចគ្នាបាទឥឡូវនេះ objective total ទី1មកតាន់រឹមតាន់ជាមួយទូស៊ូអេចុំមិនបានចេញយ៉ាងម៉េចមិនបានចេញចឹង detect ឃើញចឹងថតថតទី1 secure បានលើ CU តែនារីរបស់ Sorry Affiliate ក៏មកដល់ចាប់ជាប់ពី Hero 3 Hero lock លើ Wadu Wadu បដូរជីវិតវាយលើ Tuzu យកតាមនឹងម្លိုင်းនេះជាមួយ detect ឃើញដេញវាយជាមួយនឹងការជីចាប់មកខាងក្រោយ Sorry Affiliate ក៏វាយ Silver front line មកជាមួយនឹង first blood បានចូលខ្លួនលើតែហុកចាំមកណែលើ detect កន្លែងនេះដាច់បាំងឡាយលើ detect double kill យកតែម្ដងបាទឡែ OP គាត់ recall ទៅបាត់ហើយមិញដឹងមិញថៃបានគាត់ធ្លាយរត់គាត់ឆាយ ultimate ទៅហ្នឹងហ្នឹងហើយមិនបានទៅទៅចុច L មិនទៅនោះវិញបាទគាត់ក៏ secure មិញថាបានហើយគាត់ចេញត្រីហើយរត់ចេញហើយទៅអត់តបបានចុចត្រីផងបាញ់មិញហ្នឹងបាទរៀងធ្វេសប្រហែសដែរបានតខលមែនប៉ិតប៉ុន្តែទៀតប៉ិតគឺយើងបាត់2 kill មិនត្រឹមតែប៉ុណ្ណោះគេនាំមក 2k goal នៅក្នុង game ទី2នេះដូចគ្នាប៉ុណ្ណា see you soon ទោះជាមានសមាជិកចាស់ថែមសមាជិកថ្មីសមាជិកមិនសូវភ័យតែពួកគាត់នៅតែ perform បានល្អបាទ
បាទបុកស៊ីសិងដូចជាដឹងធំខ្លឹងជំនួយបុកស៊ីកំពុងតែធ្វើការពួតស្មៅធ្វើអេសិងធំតាមបាត់ហើយកន្លែងនេះអត់ចាច់ជូរីហ្វាយយឺតពេលបន្តិចផងដែរពីសិងតែនៅតែអ៊ុលទីមេតដើម្បីរួចខ្លួនបាត់ហើយស្លេកវាយយកតែពីរុនទៅគីងនៅតែបានឃីលផងដែរហាសឡែនយកតែម្ដងជាមួយនឹងសិងចុំចុចអត់តាន់មិញនេះបាទចុចយឺតពេលមិញបើសិនជាអូពីមកតាន់អត់ដាច់ទេណាបាទឡើងជាបសោះដងមកមានការត្រីយកតែម្ដងយ៉ាយ៉ាងម៉េចយ៉ាងម៉ាផងដែរហ្គេមទី1ដែរឈ្នះគេនៅ early game ហ្គេមទី2ត្រូវបាន C0 គៀបនៅក្នុង early game វិញផងដែរចាំមើលទាំងអស់គ្នាថាតើ C0 អាចនឹង snowball game នេះទៅកាន់បាទ let game បានដែរឬទេបាទបាទបាទ6ចំទីទៅធ្វើ pick tag kill មួយទៅផងដែរជាមួយនឹង OP កណ្ដាលចិត្តនោះឆ្វែលមួយឆ្វែលពីរជាមួយនឹងការ flicker ដើម្បីដកថយផងដែរពី Ra Big Daddy អូយ Ra លើដោឈ្មោះឈប់ Ra បុយបុយឯងគឺ Ra the Big Daddy បាក់គេដាក់ឈ្មោះនេះប្អូនមានកូននឹងពីកាំងបាទចឹងឥឡូវគឺមានជាមួយនឹង Vin Talker ពីទូស្រូដូចគ្នាប៉ុន្តែទូស្រូអត់បាន perform វាយណាបាទគេធ្វើបាបគាត់ខ្លាំងមែនតើអាយ៉ា boxy ខាងក្រោមអត់មាន flick ទេដើម្បីទៅចាប់ជាមួយនឹងបាទស៊ីងចឹងថាធំនេះគឺ3ទល់នឹង4មិនមានវត្តមានរបស់Carry ក៏ដូចជា boxy ទេណាមួយទៀតជាមួយនឹង boxy ក៏មិនមាន flicker ដែរគេមានការហាក map រួចរាល់កន្លែងនេះបើកនេះ2សូររៀង flick ដើម្បី secure យកថោថោជួយថោថោនេះបានទៅលើ flick បាត់ហើយឆ្វែលនេះដេញវាយយកតែម្ដងជាមួយនឹងការចាប់លើនេះ lock ជាមួយនឹង detective តែនៅតែអាចដកខ្លួនជាមួយនឹង dinosaur ជីជាមួយនឹងមេអំបីដើម្បីដកថយផងដែរបានតែ objective ដែរបណ្ដោះជាមួយសមាជិករបស់ team ទាំងពីរដកថយប្រើយកតែម្ដងវ៉ាឌូវ៉ាឌូប្រើបាក់ថ្មីបាត់ទៅលើវ៉ាឌូវ៉ាឌូបើវ៉ាឌូបាញ់មិញគាត់គួរតែដឹងថានឹងមានវត្តមានរបស់សមាជិករបស់ក្រុម C0 ណាបាទរុនដាគីងបាទបាញ់មិញចង់វាយជាមួយនឹងស៊ីងតែស៊ីងដឹងខ្លួនមុនធ្វើឲ្យខាត់ជាមួយនឹង flicker ជាមួយរបស់ boxy ប៉ុន្តែទោះយ៉ាងណាក៏ដោយយកបានជាមួយនឹង total យកបានមួយ kill ទៅលើវ៉ាឌូហ្គេមត្រឹម5នាទីបន្ទុក kill 4ទល់នឹង0 15 kill តនឹង12k នាំមក 3k goal boxy នៅតែបន្តការដាក់កំហិតនិងផ្ដោតសម្ពាធទៅលើ goal line របស់ CFU Gaming គឺ Sing ព្រោះដោយសារ game មុនឲ្យខ្ញុំលេងណាតាន់ធ្វើបាបខ្ញុំមែនតើ game នេះគឺ C0 ធ្វើរូបភាពដូចគ្នាដូចជា game ទី1អាចមានការហុកទៅលើ2ទៀតហើយ2កន្លែងនេះអាចមានបញ្ហាdetect ទៅលើ detective បូកវាយយកតែម្ដងតែមានជាមួយ OP លេបយកកន្លែងនេះជាមួយនឹងការជីមេអំបៅតែអញជាមួយនឹង OP មេអំបៅហត់ចូលទៅវាយគេចឹងជាមួយទូស៊ូមកជាមួយទូស៊ូឃៀនលើ OP មួយមួយផងដែរតែងាមើល boxy ចង់ខាត់លើ sing តែរៀងស្ទើដែរជាមួយការបាត់ចុច5បានឃៀនលើ boxy មួយមួយផងដែរជាមួយ boxy រៀងកាច់ជ្រោតិចដែរមិនមែនតែថាគ្នាគាត់នៅ mid lane ឃៀនលើ OP នៅរៀងឆ្ងាយតិចហើយឆ្ងាយតិចតែ boxy គាត់ចូលមកតែវ៉ាឌូបានជាមួយត្រេដែរហេតុអីក៏ចូលទៅបដូរមួយទៀតផងដែរពីវ៉ាឌូអាយ៉ាប៉ុន្តែឆ្ងល់មិញអត់បាទឆ្ងល់មិញក៏ហុកភ្លាមដេកភ្លាមបាទហុកភ្លាមដេកភ្លាមហ្នឹងមិនស្ប៉ាមហើយមិនសាហាវហ៎គាត់ស្ប៉ាមហើយមិញហុកហើយអត់បានខាំទេខាងក្រោមខាងក្រោមខាងក្រោមជាមួយនឹងស៊ីងបើកនេះមកពីខាងក្រោយផងដែរជាមួយនឹងសូរីហ្វលីកឡុកជាមួយនឹងស៊ីងកន្លែងណាចេះជាមួយនឹងការចុចមេអំបៅនៅតែអាចរួចខ្លួនបានពីស៊ីងវ៉ាវល្អខ្លាំងណាស់ជាមួយការជួយ detective ដេញវាយលើសូរីហ្វលីកមកវិញដូចគ្នាផងដែរជាមួយនឹងការតេះទៅតេះមកតែជីជាមួយនឹងចាដើម្បីដកថយវិញដូចគ្នាផងដែរអូល្អមែនតើពី CFU Gamingបាទមិញគឺ OP គាត់ព្យាយាមជួយលើស៊ីងមានការកាក់មកពី Felix កណ្ដោយប៉ុន្តែជាមួយនឹងការ load automatic ពី OP ធ្វើឲ្យរំខានទៅលើ Felix រត់ចេញធ្វើឲ្យស៊ីងអាចរត់រួចដូចគ្នាក្នុងធៀប one the red អំបាញ់មិញការគៀបរហូតដល់តែ3នាក់បាទតូស៊ូបាទមានជំនឿផបបើមកកាក់មក farm ជាមួយនឹង land ធម្មតាបន្ទាប់ពីបញ្ចប់5នាទីទៅគឺគ្មាន goal punishment សម្រាប់jungler ទៀតទេម៉ងឥឡូវនេះពីថតបានលើ CFU ជាមួយថតទី3 retreat បានលើ detective វិញដល់កំតែជាមួយការបាក់ team fight ជាមួយនឹង damage របស់ Sing គេហាំបាក់ថ្មីបានហើយលើ Sing កំតែក៏បានមួយ kill មកវិញផងដែរលើ Tuzu បាត់បងជីវិតបានហើយលើ detective flick យកថតក្រោយយកតាមនឹងពីវ៉ាឌូអាយយយ៉ាយ៉ាងមិនយ៉ាងដែរជាមួយនឹង Sing មិញមិញក៏រៀងស្ទើ damage ដែរតែហក់វាយកណ្ដាលវងយកតាមនឹងពី Singបាទបាទគាត់បដាដូចមេទៅលើទូស៊ូដែរមិញមិញទូស៊ូមិញហោឈាមមែនតើបាទគាត់ឈរនោះតែមិញមាន boxy flick ទៅខាំណាបើអត់មាន boxy flick ខាំស៊ីងអាចមានគ្រោះថ្នាក់ដែរបាទព្រោះស៊ីងហក់មក ultimate វាយកណ្ដាលវងយកមកណាមួយបាញ់មិញអត់មានអ្នកគេបដាច់ skill របស់boxy ទេដូចតែ Niker បាននិយាយចោលណាបាទព្រោះតែសារតែ OP គាត់ load ultimate រួចហើយបាទជាមួយបារ៉ាត់កលេបហើយអញ្ចឹងទើបជាហេតុឲ្យ boxy ខាំជាប់ទៅលើស៊ីងយកតែម្ដងទីបានត្រេតក៏បានបដាក់ប្រៅរ៉េឌីនក៏បានទៅលើ boxy ក៏ដូចជា star liam និង fear wing ក៏បានទៅលើជាមួយនឹង thing ចំណែកឯរុនគឺមានជាមួយក៏រត់សុសៃនិង golden star ក៏ចិត្តចាញ់ជាមួយនឹង demon hunter ទៀតហើយចិត្ត3 item ហ្នឹងមិនល្មម flash oasis ក៏បានទៅលើ op ដែរ rumor boxy គឺពាក់យក red demon ជា item ទី1ដែរម្ដងតែសាសតែ sing ជា magic op ក៏ magic z ក៏magic damage ដែរ
ចឹង physical damage គឺមានតែវ៉ាត់ឌូក៏ដូចជា detect kill ទេបាទអញ្ចឹង physical defense គឺអាចនឹងមានដោយសារតែនឹង patch ចុងក្រោយមានការ update ជាមួយនៅ physical defense magic defense grow ច្រើនដូចនេះត្រៀមតែ level ទៅគឺគាត់អាចនឹងទប់ជាប់ហើយបាទមានការដើរចូលហើយ boxy កំពុងតែរំកិលអាចនឹងហុកនៅណាគេដែរគេមើលឃើញ5រូបយកតែម្ដងពីជាមួយនឹង Z បាក់ថ្មីមកលើ Sorry Felix តែវាយយកតែម្ដងជាមួយនឹងការបាក់នេះតែញ៉ាំជាមួយនឹង boxing ឈឺមែនតើជាមួយនឹង Sing ទីមេជាមួយនឹង Sorry Felix ធ្វើជា front line វាយមួយទៅ5យកតែម្ដងជាមួយនឹងការ bad skill យ៉ាងល្អផងដែរពីសមាជិករបស់ CU Gaming បាន kill ផងដែរជាមួយនឹងសមាជិក CU បាត់បង់3រូបភ្លាមយកតែម្ដងជាមួយនឹង Z គុណនឹង3មក ultimate នេះធ្វើឲ្យ team គាត់ comeback team fight យ៉ាងល្អផងដែរពី Zបងមកអត់មើលជាប់5ហេរ៉ូបងកាកាទូស៊ូមិនធ្វើអីណាម៉ាំងប្រៅបងធ្វើអត់ចាំទូស៊ូអត់ធ្វើអីហ្មងគឺឈរមើលមុខគេរហូតហ្មងហ្នឹងហើយគាត់បាត់ឌីមេក៏គាត់បច្ចេកតែមិញសាហាវពេកគាត់តែបើកម៉េបឃើញ5ហេរ៉ូ All in មកហ្មង All in មកយកតែម្ដងទាំងមិញបុកស៊ីឯងបុកស៊ីគឺសឹងតែមិនមែនជាតេងណាបុកស៊ីមិនមែនឥឡូវនេះជាមួយនឹង Lord មានការឆ្វែល61ផងដែររីត្រីនៅតាមស្មាចិត្តរបស់ CU បាក់ Team Fight យកតែម្ដងជាមួយនឹង Wadoo ធ្វើជា Front Line ជាមួយនឹងការលេបចាប់ចំណាក៏ដែរចាប់ចំបុកស៊ីបាក់មិនខេលើបុកស៊ីតែមានការសងមួយខេមួយផងដែរទៅលើ Detective ដកថយយកតែម្ដងជាមួយនឹងមេអំបៅក៏ដូចជា Wadoo Flicker ទៅខាងក្រោយផងដែរជាមួយនឹងការ Secure ថាមិនឲ្យដាច់ Kill បន្តទៀតនោះទេមួយ Kill សងនិងមួយ Kill តែប៉ុណ្ណោះសម្រាប់បាទហ្គេមមួយនេះតែភ្លាមជាមួយនឹងឡតមួយនេះគឺជាឡតទី1 free clear យកតែម្ដងពីសមាជិករបស់ CU Sun អូយបាទមានរឿងអីចេះខាង Team CU Sun មួយរំពេចតែហាក់បីដូចជាក្លាប់ហ្គេមឲ្យទៅកាន់ CU Game វិញណាព្រោះដល់មុខមិនច្រើនណាឡើយ 2k ណាបងកាទូស៊ូអត់មានពេលយកទៅទូស៊ូគាត់ប្រហាក់មែនតើមកគាត់ជួយអត់កើតឥឡូវ damage boxing ចាប់ដើមមានណា damage sing ហើយ zi ចាប់ដើមមានហើយបាទបាទសាយរ៉ូក៏ស្លាប់ magic ស្ដាប់តែ hero last game ខ្វែលឡែហ្មងគាត់មាននៅក្នុងនាទីបន្តិចទៀតនេះនេះនិយាយត្រូវការឲ្យ flick បាក់ map ដែរព្រោះពឹងទៅលើ boxy គាត់បាក់ map អត់ចាទេឲ្យទូស៊ូក៏គាត់អាចធ្វើបានដូចគ្នាមកការដាឡែនបាក់ map ឃើញ4 hero ទៀតផងដែរជាមួយនឹងការហុកចាប់ជាមួយ tactical តែ all in ជាមួយនឹង wadoo ក៏ម្ដងបោកវាយយកតែម្ដងជាមួយការលេបជាមួយនឹងការដាច់លើទូស៊ូបាត់ហើយងាមមើលជាមួយនឹងនៀកករាយរបស់ sorry flick បានត្រឹមតែឆ្វែលទេចុះលើនៀកចាប់កោចក់3 hero 4 hero បាន kill shot down លើ wadoo វិញមកដែរក៏តែកុំភ្លេចមើលជាមួយនឹងមេរបស់សិញអាចហុកវាយទេអត់វាយទេដកថយមកវិញដូចគ្នា wow បាទបាញ់មួយ skill ពី Z គឺឈឺខ្លាំងមែនតើបាទហ្គេមនៅតែអាចតថ្លៃគ្នាបានដដែលទេដោយសារតែមកធីមហ្វាយទៅមកធីមហ្វាយមកដូចគ្នាបុកស៊ីគាត់អត់ភ្លេចមកក្រោយណាពេលហុកត្រូវជាមួយនឹង detective តែទូគាត់ហុកក៏បានដែរដោយសារគេមានវ៉ាឌូចាំលោកអាតមេខូវើហ្នឹងហ្នឹងហើយបានលោកតែផុតហ្នឹងហើយផុតមកហើយផុត map ឲ្យគាត់លេះរលេងឃើញទៅគាត់បាទគាត់អាចនឹងមកបោកនឹងដាច់ហីព្រោះមិញរុនដឃីងគាត់ជួយរ៉ាហ្វាល់ហ្នឹងមិញរះយកហ្នឹងអូអូយបាទមិញតែស៊ីងនៅមានជាមួយខាងក្រោមខាងក្រោមឬវាយមីតអូអត់វាយខាងក្រោមទេពីសមាជិករបស់ CU Gaming ឃើញហើយអូយដើម្បីរបស់ស៊ីងវាយជាមួយទូស៊ូប្រហែលគឺប្រហោងហើយកន្លែងនេះជាមួយ Sorry Felix ដេញវាយយកតែម្ដងឃើញម៉េបបថោងតោងស្បៃមកឆ្វែលេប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 រឹមលេបជាមួយ Tech Team បាត់នេះហើយបង្ខំឲ្យជាមួយនឹង Sorry Felix ដើម្បីបើកនាគរេចោលយកតែម្ដងអាយយ២ hero ភ្លាមភ្លាមបាទជាមួយឌីមេរបស់ស៊ីងដូចតបាននិយាយតប្រហែលគឺប្រហោងហើយរបស់ស៊ីងបាទឈឺណាស់ឥឡូវនេះគឺនៅពេលដែលហ្វាមខ្ញុំតសារ CU គាត់ចឹងមកគាត់ច្បាស់តាមឡាញឌីមេរបស់គាត់ណាបងកាកាជាពិសេសគឺស៊ីងយកតែម្ដងយើងឃើញហ្នឹងមិញរូបភាពដែរសឹងតែមើលមិនចង់តណាមិញអូរុនម៉ាំងប្រៅបាក់ថ្មីបរាយទៅលើទូស៊ូមួយបុកស៊ីងទូស៊ូហ្គេមនេះបាទណាបាទទូស៊ូហ្គេមនេះគឺអត់មាន kill ទេ KD របស់គាត់036ទាំងគាត់ទាំងចូលវាយក៏មិនបានហើយគឺត្រូវគេវាយវិញទៀតបាទអូយអត់មានអ្នកបើកមកអូយយយយជាមួយនឹងការនាំមកគេពី early តែឥឡូវ mid game ចាប់ដើមគេតាមលួយស្មើអាចនឹងមានឱកាសក្នុងការ comeback របស់គេដូចគ្នាផងដែរពី CFU Gaming Lord ទី1នឹងកើតមកក្នុងរយៈពេល10អេ Lord ទី2ឯង Lord នេះនឹងកើតមកក្នុងពេលបន្តិចទៀតនេះផងដែរជាមួយទាំងអស់គ្នាថាតើ Lord មួយនេះតើ CU Sun ចូលទៅ secure ដើម្បីយកមកដែរឬទេឬមួយក៏ឲ្យទៅលើសមាជិករបស់ CFU មកហើយ6 1ជាមួយនឹងការ flicker លេបបានមកវិញដូចគ្នាផងដែរពី detective បោកវាយយកតែម្ដងជាមួយនឹងការធ្វើ frontlineពីវ៉ាដូតាំងគីយកតែម្ដងញ៉ាំមើលជាមួយ Sorry Felix លាក់ជាមួយ Tech Team នៅខាងក្រោយផងដែរដាក់ជាមួយ Tech Team 2រូបភ្លាមយកតែម្ដងតែម្ដងដកថយយកតែម្ដងជាមួយនឹងការចុចជួយ Fly 2 OP ដើម្បី secure ថាមិនឲ្យមានអ្នកវាយគាត់ទូស៊ីទូ stack អីទេតែសមាជិករបស់ CU Sun ក៏ low ដែរដកថយយកតែម្ដងអាចនឹងមានរូបភាព3វាយ5ទៀតដែរទេ PCFU Gaming 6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 
เอ็นอันยังบอสอัลติเมทไว้ได้เต้ใบตรงแฟรมบอสอัลติเมทมวยเคยแฟรมเฮโร่เตี้ยบังได้ชวัลโดทาร์เก็ตไว้ยังมวยน้องบ็อกซ์รอนเดอะคิงยอดตามน้องอะไรในกำปั้นหกจับชอบมาได้เลยซิงชัดดาวน์ยอดตามน้องซาลาสแมนเซนซีแฟรมดับคิล
បាទមិនទៅចឹងវិញមិនបានទៅអញ្ចឹងអូមិញគាត់គួរតែកុំកជ្រុលគាត់ញ៉ាំវាយមុនញ៉ាំមុនវាយ3ទៅនឹង5បានលើកនេះវាយ3ទៅនឹង5គេវាយវិញដោយសារតែគាត់មានសម្ពាធមានព្រៀបមួយគឺគាត់អាចធ្វើឲ្យ load មួយនឹង delay នៅពេលដែលសមាជិករបស់ CW គាត់អាចនឹងកាត់មកវិញបានណាតែគាត់ព្យាយាមគាត់ថាគាត់អាចចូលវាយបាននៅពេលដែល boxy ល្មមមកពេញ ultimate មកខាំនឹងទៅបន្តឲ្យអំបើបើគាត់សម្រេចចិត្តវាយមុននឹងទៀតយេបាទវាយមុនទៀតអាចល្អបើមុននឹងមុនទៀតដោយសារតែទី1បាទដែរគេដោយសារគាត់អត់ឃើញ map របស់រ៉ូនទេតែមិនឃើញមុននឹងតែជាហេតុគាត់សម្រេចចិត្តពេលនឹងដូចគ្នាបាទហើយណាមួយការតោងស្បៃរបស់ Sing ទៅលើ OP ហ្នឹងគឺនៃការអើអេមហុករបស់ boxy ក៏ល្អដែរណាមួយស៊ីងមានកោមឈូរីហ្វាយផងហ្នឹងហើយហ្នឹងបាត់ហាហ្នឹងមកហុកទៅខំចាំពេលមានខំពេលហ្នឹងយកទៅខំវិញអារឿងខំហ្នឹងមកខ្ញុំគិតថា lot នេះក៏ CU អត់តន់យកចិត្តចំណេញបានដែរព្រោះខាង CU គេសោះ hero defense ច្រើនណាគេមាន hero defense ក៏ច្រើនដែរបាទ CU soon ក៏អត់អាចអានបានដែរបាទមកហើយជាមួយនឹងការលេបលេបចប់ target ដល់អស់គឺរ៉ា big your daddy បោកវាយលើរ៉ាយកតែនឹងជាមួយនឹងការដាច់ខ្លាទៅអូពីក៏លោផងដែរជាមួយនឹងការបាំងនេះពីខាងក្រោយមកដែរជាមួយសូរ៉េអេវេលីចាប់ចំមែនកណ្ដាលចាប់ចំមួយស៊ីដែរសើដើម្បីផងដែរជាមួយនឹងអូពីក៏ជួយលើស៊ីងតនដែរស៊ីងវាយយកតែនឹងកន្លែងនេះជាមួយសូរ៉េអេវេលីបាក់ថ្មីទៅលើសូរ៉េអេវេលីបោកអត់មែនម៉ាំងប្រាមៀមកថោកាត់មកក៏សុតដោនផងដែរវ៉ាវដាច់សម្រាប់ចរបស់ CFU Gaming ដាច់ត្រេសទី3ក្រុមបាទហើយអូមិញមិញនិយាយកសារដែរ CU Soon ណាដែលគាត់ all in ចាប់ជាមួយនឹងស៊ីងណាអត់ទេហុកហុក counter បារ៉ាត់ counter មែនតើបារ៉ាត់ counter យេហុកទៅគឺគេឆាចមកលេបយកមកហ្នឹងហើយព្រោះដូចដូចគូហ្វ្រាហ្នឹងបាទដូចគូហ្វ្រាដូចអ៊ីឌីតហ្នឹងយេបាទអញ្ចឹងគេថាមិញតាន់តែយើងកសារដល់ boxy ដែរដែលគាត់មានឱកាសឆ្លៀតក្នុងការខំស៊ីងបានណាខំស៊ីងបើតែឈាមសល់ឡើងច្រើនពេកបាទឈាមសល់ឡើងច្រើនហើយគាត់ណាមួយមិញអត់មានរ៉ាផងរ៉ាដាច់បាត់ហើយអញ្ចឹងអត់មាន damage ដើម្បីបុកទៅលើស៊ីងដាច់ទេបានតែខំខំរុនមិញក៏ឆោវាយដែរតែដោយសារតែដូចនិយាយអញ្ចឹងបើ passive របស់ការីវាអត់ trigger នៅក្នុងឈាមសល់តែនៅដែលចេញមកពី OP ដែល heal ទៅលើស៊ីងទេតែ head មករះមិញគឺអត់ឈឺយកមកបាទវ៉ាវធីមទាំងពីរក៏សិតតែ counter គ្នាទៅវិញទៅមកបាន play style នឹងការលេងទៅលើ hero របស់គាត់គឺល្អមែនបារ៉ាត់មកនេះ counter ឲ្យមើលហ្មងបារ៉ាត់នេះគឺលេង counter ឲ្យមើលយកតែម្ដងវ៉ាវ16ទៅ11ត្រឹម15តិចមានរឿងកើតឡើងដែរហើយបោកវាយលើ sorry Felix យកតែម្ដងជាមួយនឹងការបង្ខំឲ្យ Felix បាក់ជាមួយនេះអត់បាក់នេះអត់បាក់នេះគឺបាក់ថ្មីទៅលើ sing យកតែម្ដងតែហុកចំណែនណាក៏ដែរហុកចំមួយវ៉ាឌូតែតាន់ខ្លាំងតែជាមួយនឹងការ dump flicker 4 row បោក team fight វាយយកតែម្ដងជាមួយនឹងវ៉ាឌូមាន motor កើតមកតែអត់មាន damage គ្រប់គ្រាន់នឹងការវាយទេដកថយយកតែម្ដងពីសមាជិករបស់ CU Soon តែក៏ play ជាមួយនឹង Minion នៅខាងក្រោមខាងក្រោមអស់ spell ច្រើនណាspell link flicker 2នាក់2រ៉ាក៏ដូចជា run the king បាត់បងបាទអញ្ចឹងអាចនឹងមានបញ្ហាដូចគ្នាប៉ុន្តែអាចទៅជាយ៉ាងណាប៉ុន្តែត្រឹម15នាទីបន្ទុក kill 16ទៅ12ជាមួយនឹងក្រុម CU Gaming កំពុងតែព្យាយាមទាញ game មួយទៅជា game របស់គាត់ដូចគ្នាបន្ទុកជាគាត់បាត់បងជាមួយនឹង TC ត្រែនៅខាងក្រោមក៏ដោយនៅនៅបន្តដាក់កំហិតទៅលើខាងក្រុម CSU ដដែល box save ព្យាយាមហុកមិនដែរប៉ុន្តែសមាជិករបស់ CU Gaming ធ្វើការ counter បានដូចគ្នាលើកនេះរ៉ាអូហុកបានជាមួយនឹងសាត់ទឹកទៀតពី box save what ជាមួយនឹងការ steal សត្វទឹកទៅលើ detective តែដោយសារតែការវាយមុនហ្នឹង Felix គាត់អាចបើកនេះដោយសារតែអត់មាន lot មកអូ ultimate បាត់ហើយអាយ៉ាហុកជាប់ជាមួយនឹងការខំទៅលើ detective តើដោយរៀង stir damage ចង់ដែរជាមួយនឹង OP កន្លែងនេះចុចឈឺ fight តែដាច់ទៅលើ OP តែរត់ទៅគេក៏ដាច់ដែរ3 hero ភ្លាមភ្លាមយកតែក្នុង damage របស់ Singh ឈឺខ្លាំងតែជាមួយនឹងរបស់គេ4រូបសោះតែ last man standing ទេសោះតារាមួយតែប៉ុណ្ណោះតែអ្វីដែលសំខាន់ដូចបានយាយ mini egg បានទៅលើ Singh អូយ all in ចង់វាយទៅលើ OP នឹង detective ផ្លិចមើលជាមួយនឹង Singh wow បាទជាមួយនឹង Singh ណាតានរបស់គាត់គឺមិនអាចបើកឲ្យលេងបានទេសាហាវពេកឯងជាមួយនឹងស៊ីងមើលការតនការតនការតនទេសមាជិកសេអាយុដល់តែ4នាក់កើតមិនតនទេអើយបាក់អាលមេមួយផងដែរម៉ាស្គីលពីស៊ីឈឺខ្លាំងមែនតែនវាយទៀះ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 ជ័យជំនះហ្គេមទី2បានទៅលើក្រុម CFU Gaming វ៉ាវអូយសាហាវត្រូវសាហាវណាចង់និយាយថាចេះពីធីមនេះគាត់ស្មើដៃគ្នាណាបងការស្មើសាច់គ្នាមានស្ទាយលេងមានទម្រង់លេងរៀងខ្លួនបាទបាទបាញ់ធ្លុះកន្លែងមួយផ្លេត3នេះបាញ់ធ្លុះបាញ់ធ្លុះសាដេមេករបស់ណាតាន់បាញ់ធ្លុះឲ្យដេមេកត្រឡប់មកវិញទៀតបាទអញ្ចឹងអាទៅវិញទៅមកមួយផ្លេតហ្នឹង3នាក់ហ្នឹងគឺចម្ងងជួគ្នាយកតែម្ដងតែមិញចេះដោយសារស៊ីយូស៊ូណាគាត់សម្រាប់ចិត្តត្រូវរបស់គាត់ដែរតែគាត់ all in white level detective ហ្មងព្រោះគាត់ហុកចំហីហើយ OP ក៏នៅ over position នៅចិត្ត detective ដែរអញ្ចឹងជួយនេះអត់តទេអញ្ចឹងគាត់សម្រេចថា okay all in white យកតែម្ដងតែគ្រាន់តែគាត់ all in ហ្នឹងបាន